បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube និង Facebook Page ព្រំសវឿនទិញនិងលក់រថយន្តបាទបាទមកដល់ថ្មីទៀតហើយបាទមកដល់ថ្មីសាឡាងតែម្ដងបាទសម្រាប់បងប្អូនដែលកំពុងតែស្វែងរករថយន្តដែលស្អាតយកទៅប្រកបរបរជីវកម្មឥឡូវនេះបានមកដល់ហើយបាទ Hyundai 2តោនកន្លះឆ្នាំ05បាទឥឡូវកុំឲ្យខាត់ពេលយូរបងប្អូនមកតាមដានទស្សនាជាមួយបាទអូគ្នាបាទរថយន្តនេះនៅស្អាតណាស់បងប្អូនណាបាទទឹកថ្នាំគឺនៅភ្លឹងតែម្ដងបាទហើយចំណែកសាច់ដែកវាគឺនៅសំណុំរបស់វាបងប្អូនណាអត់មានពុកទេហើយរថយន្តនេះដែរជាប្រភេទទូកុងតឺន័រទូខ្ពស់បងប្អូនណា2ម៉ែត្រ2ទឹកបាទទូត្រូវខ្នាតបងប្អូនបាទខ្ញុំនឹងថតជូនមួយជុំរថយន្តបាទនេះផ្នែកកាប៊ីនខាងឆ្វេងបងប្អូនឃើញហើយបាទទាំងកាប៊ីនទាំងទូក៏នៅស្អាតដូចគ្នាបងប្អូនណានៅស្អាតដូចគ្នាបាទបាទខាងក្រោយក៏អញ្ចឹងដែរបងប្អូនបាទ ខាងក្រោយក៏មិនខុសពីខាងឆ្វេងខាងស្ដាំដែរបងប្អូនបាទបាទនៅស្អាតបាទស្ដាំឆ្វេងមុខក្រោយអត់មានខុសគ្នាទេបងប្អូនណាបាទនេះផ្នែកខាងស្ដាំបាទបងប្អូនឃើញហើយបាទទាំងកាប៊ីនទាំងទូបាទអត់ខុសពីខាងឆ្វេងទេបាទគឺនៅស្អាតភ្លឹងតែម្ដងបាទអត់មានកន្លែងណាឲ្យបងប្អូនទាស់ចិត្តទេរថយន្តនេះបាទបាទគឺនៅសំណុំមកវាបងប្អូននៅសំណុំមកវាហើយចំណែកឯកសារវិញមានគ្រប់ចំនួនបងប្អូនណាបាទឯកសារមានគ្រប់ចំនួន បាទឈៀកពុនផ្លូវមួយញ៉ែតអីមានមកកំ pl បងប្អូនបាទបាទហើយនេះជាផ្នែកខាងក្រៅបាទខ្ញុំនឹងថតផ្នែកខាងក្នុងជូនបងប្អូនអាវទ្វារនៅភ្លឹងអត់ដាច់អត់លហែកបងប្អូនណាបាទតាប់ឡូនៅសំណុំគ្រប់គ្រឿងបងប្អូនបាទសំណុំគ្រប់គ្រឿងម៉ាស៊ីនត្រជាក់សិនអីនៅមកកំ pl បងប្អូនអត់មានបាត់បង់បាក់បែកគ្រឿងទេបាទអាវទ្វារឆ្វេងអាវទ្វារស្ដាំពុះអីសិតតែនៅស្អាតស្អាតបងប្អូនណាបាទសិតតែនៅស្អាតស្អាតបងប្អូនបាទឡាប៉ុងលើចឹងណានេះ សស្គូខ្ជិញអត់មានកន្ទុះមានលហាយទេបងប្អូនណាអត់មានកន្ទុះមានលហាយទេរថយន្តនេះនៅថ្មីបងប្អូនណាបាទស្អាតទាំងក្រៅស្អាតទាំងក្នុងបាទស្អាតទាំងក្រៅស្អាតទាំងក្នុងបាទចំណែកឯក្រង់ក៏មានលើកង់នេះបងប្អូនឃើញហើយនេះនៅសំណុំស៊ីជួស៊ីពុកវានៅមកកំភ្លេបងប្អូនកង់ថ្មីថ្មីទាំង6គ្រាប់បងប្អូនបាទថ្មីថ្មីទាំង6គ្រាប់ចំណែកឯសាក់ស៊ីខ្មៅក្រឹបរលងស្រាលបងប្អូនបាទអត់មានកន្ទុះមានច្រេះទេបាទខ្ញុំអូសពីមុខទៅក្រោយជូនជាលម្អិតតែម្ដងបាទសម្រាប់បងប្អូនដែលគាត់បានមើលនៅវីដេអូរបស់ខ្ញុំនេះហើយបាទ មកមើលផ្ទាល់អត់ខុសនេះទេបងប្អូនណាបាទក្នុងវីដេអូមិនខាងក្រៅគឺអញ្ចឹងបាទព្រោះខ្ញុំថតអត់មានឲ្យចន្លោះវិញម្លងឡើយណាទេបងប្អូនបាទអត់មានចន្លោះម្លងឡើយនេះណាទេពីមុខទៅក្រោយជូនជាលម្អិតតែម្ដងបងប្អូនណាបាទជូនជាលម្អិតតែម្ដងនេះបាទទូបែបនេះនៅស្អាតទាំងអស់បងប្អូនណាបាទហើយចំណែកកង់នេះកង់ក្រោយដូចកង់មុខថ្មីថ្មីទាំងអស់បងប្អូនណាបាទថ្មីថ្មីទាំងអស់បាទហើយក្នុងទូវិញបងប្អូននេះក្នុងទូបងប្អូនណាបាទខាងក្រៅនិងខាងក្នុងអត់ខុសទេនៅស្អាតដូចគ្នាបងប្អូនណាបាទនៅស្អាតដូចគ្នាគឺស្អាតភ្លឹងតែម្ដងទូ2ម៉ែត្រ2ទឹកបងប្អូនបាទទូត្រូវខ្នាតរបស់វាបងប្អូននេះបាទនៅស្អាតណាបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចំណាប់អារម្មណ៍បាទបងប្អូនអាចទំនាក់ទំនងមកតាមប្រព័ន្ធ profile របស់ខ្ញុំនេះបាទក៏បានបាទឬមួយតាមប្រព័ន្ធទូរស័ព្ទដែលខ្ញុំបាទមាន3ប្រព័ន្ធបាទប្រព័ន្ធទី1គឺប្រព័ន្ធ Cellcard 012 21 91 99បាទចំណែកឯមួយប្រព័ន្ធទៀតគឺប្រព័ន្ធ Smart 06 21 91 99បាទរីឯមួយប្រព័ន្ធទៀតគឺប្រព័ន្ធ smartphone 071 221 91 99បាទហើយម្យ៉ាងទៀតបើសិនបងប្អូនបាទចង់មកដល់ទីតាំងរបស់ខ្ញុំបាទទីតាំងរបស់ខ្ញុំស្ថិតនៅលើទំនប់កប់ស្រូវបងប្អូនណាបាទខាងត្បូងសាលាក្រេប្រហែលជា100ម៉ែត្រតែប៉ុណ្ណោះបាទគឺនៅនឹងផ្លូវធំនេះតែប៉ុណ្ណោះបាទមិនពិបាករកទេបងប្អូនមកឃើញហើយបាទហើយចំណែកឯឃ្លាំងរបស់យើងខ្ញុំវិញមានច្រើនគ្រឿងច្រើនជម្រើសបងប្អូនណាបាទមានតាំងពី1តោន1តោនកន្លះ2តោនកន្លះ3តោនកន្លះបងប្អូនចង់ជ្រើសរើសយកមួយណាក៏បានដែរបងប្អូនណាបាទហើយចំណែកឯសេវាកម្មឃ្លាំងរបស់យើងខ្ញុំវិញក៏មានបង់រំលោះ25ខែក្រុងដែរបងប្អូនបាទបងប្អូនចង់បង់បានចង់បង់ជាលុយសុទ្ធបានដែរបាទហើយម្យ៉ាងទៀតបើសិនបងប្អូនមានរថយន្តចង់លក់បាទឬមួយក៏ចង់ដោះដូរបងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទនឹងមានសេវាចុះតិចតដល់ទីកន្លែងតែម្ដងបាទមិនឲ្យបងប្អូនអស់នៅថ្លៃគុំចុងឬក៏ថ្លៃទឹកតែទេបាទដូច្នេះការបង្ហាញរបស់ខ្ញុំក៏ហាក់ដូចជាសពគ្រប់ទីកន្លែងអត់ដែរចឹងសម្រាប់បងប្អូនដែលគាត់បានទស្សនានៅវីដេអូរបស់ខ្ញុំនេះហើយបាទសូមកុំភ្លេចជួយចុច Subscribe ឬមួយក៏ពាក្យថាជាវហើយបន្ថែមនៅកណ្ដឹងមួយទៀតបាទបងប្អូននឹងទទួលបានព័ត៌មានថ្មីថ្មីពីរថយន្តក្រោយក្រោយទៀតបាទបាទសូមអរគុណសូមជម្រាបលា។